តាមបងប្អូនទាំងអស់គ្នាក្លិនឈ្ងុយមែនតែនតែម្ដងអ្នកដែលចូលចិត្តតរ៉េនណាគាត់នឹងឃើញវីដេអូមួយនេះដឹងអារម្មណ៍របស់ admin នេះ admin ចូលចិត្តមែនតែនផ្លែតរ៉េនបងប្អូនទាំងអស់គ្នាប៉ុន្តែគឺអត់សូវជំនាញក្នុងការបកទេតែតរ៉េននេះគឺ admin ទិញមកនឹងទុក2ថ្ងៃរហូតដល់វាទុំល្អអញ្ចឹងណាបានបកប៉ុន្តែវាអត់តាន់ជ្រីជ្រុលទេបងប្អូនទាំងអស់គ្នាគឺមិនល្មមគឺស្ងួតខាងក្រៅអត់ទន់ខាងក្នុងអេមែនតែនក្របទូចទូចទេហើយផ្លែគេហ្នឹងគឺថាសាច់ច្រើនមែនតែនតែម្ដងអញ្ចឹងណាហើយដោយសាររដូវកាលនេះជារដូវកាលតរ៉េនបងប្អូនទាំងអស់គ្នាអេដមីនញ៉ាំតែរដូវកាលតរ៉េនហ្នឹងទេហើយទិញអ្នកស្គាល់គ្នាអញ្ចឹងណាដោយសារតែគាត់មានចកាឪពុកក្មេករបស់គាត់នៅបាត់ដំបងអញ្ចឹងទៅពេលដែលទិញហ្នឹងគឺទិញគាត់គឺក្នុងមួយឆ្នាំហ្នឹងញ៉ាំតែម្ដងនៅរដូវតរ៉េនហ្នឹងទេអត់បានញ៉ាំតរ៉េនដែលមានគ្រប់រដូវទេបងប្អូនទាំងអស់គ្នាគឺថាសាច់ល្អមែនតែនក្លិនឡើងឈ្ងុយហើយបកអញ្ចឹងហាយដាក់ចូលក្នុងប្រអប់ហើយ class C អត់ទេចាអេមែនតែនតែម្ដងអ្នកដែលចូលចិត្តតរ៉េនក៏ណាឃើញនឹងដឹងអស្រៈទឹកមកទេ admin អត់សូវប្រកែបកទេបងប្អូនអញ្ចឹងហើយនៅពេលដែល admin ទុកឲ្យវារៀងទុំអញ្ចឹងទៅបកស្រួលអញ្ចឹងណាគឺថាសាច់ច្រើនមែនតែនតែម្ដងហើយចំពោះតរ៉េននេះផងដែរគេហៅថាតរ៉េនម៉ាន់ថងបងប្អូនទាំងអស់គ្នាសាច់ក្រាស់ហើយទៅសាច់គេគឺថាខ្ទិះឆ្ងាញ់មែនតែនតែម្ដងហើយក្របនឹងទូចទូចតែគេថាផ្អែមណាបងប្អូនទាំងអស់គ្នាអេតមីនអត់សូវចេះបកទេអញ្ចឹងហើយមកទៅរៀងញ៉ែញ៉ាញ់តិចប៉ុន្តែដោយសារតែតរ៉េននេះវាទុំល្អអញ្ចឹងវាងាយស្រួលក្នុងការបកអញ្ចឹងបងប្អូនទាំងអស់គ្នាកតាំងដាក់មួយម៉ាត់ណាក៏ជួយដែរបងប្អូនអើយជួយក៏អូពេញមាត់តែម្ដងបើអ្នកអត់ចេះញ៉ាំណាគាត់មានអារម្មណ៍ថាធុំក្លិនអត់ល្អទេកូនបើបើអេតមីននឹងអត់ចេះញ៉ាំតែគាត់ថាធុំក្លិនតរ៉េននឹងយកដៃបិទចមោះហើយប៉ុន្តែអត់ដឹងថារសជាតិឆ្ងាញ់បងប្អូនផ្អែមមែនតើផ្អែមដូចយើងញ៉ាំជាមួយទឹកស្ករអញ្ចឹងណាបងប្អូនថាផ្អែមល្អមែនតើតែម្ដងឲ្យក្លិនវិញឡើងឈ្ងុយទ្រុបហ្មងនេះគេហៅថាតរ៉េននៅខាងបាត់ដំបងបងប្អូនទាំងអស់គ្នាគឺតរ៉េនធម្មជាតិអញ្ចឹងណាយើងទិញតាមរដូវកាលផ្លែឈើតាមរដូវកាលហ្នឹងអត់សូវបញ្ហាដល់សុខភាពទេអញ្ចឹងម្នាក់ដែលចូលចិត្តតរ៉េនហ្នឹងគាត់តែឃើញដឹងថាស្រក់ទឹកមាត់ដូចអេដមីនអញ្ចឹងគឺថាមកផ្លែហ្នឹង2គីឡូជាងបងប្អូនទាំងអស់គ្នាគឺថាសាច់ច្រើនមែនតែម្ដងមើលឃើញអញ្ចឹងដូចគេទួយទេតាមពិតធំល្អមែនតែនបងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូបកតរ៉េនរបស់ admin គឺមានតែប៉ុណ្ណឹងអរគុណឥឡូវដល់វគ្គញ៉ាំវិញម្ដងកុំភ្លេចជួយ like និង share ម្នាក់មួយផងណាជម្រាបលាជួបគ្នាវីដេអូក្រោយៗទៀតណា